លោកជាអ្នកទ្រឹស្ដីច្បាប់ធម្មជាតិដែលបានសិក្សាយ៉ាងយកចិត្តទុកដាក់ចំពោះស្ថានភាពមនុស្សនៅពេលរដ្ឋមិនទាន់កើតមានលោក John Locke ទស្សនវិទូអង់គ្លេសដែលបង្កើតទស្សនៈបែងចែកអំណាចរដ្ឋលោក John Locke ជាទស្សនវិទូអង់គ្លេសដែលបានបង្កើតស្នាដៃដ៏មានឥទ្ធិពលយ៉ាងខ្លាំងលើវិទ្យាសាស្ត្រនយោបាយនិងទស្សនវិជ្ជានយោបាយតាមលទ្ធិសេរីនិយមឬ Liberalism ទស្សនវិទូអង់គ្លេសរូបនេះបានបែងចែកអំណាចរដ្ឋចេញជា3ប្រភេទគឺអំណាចនីតិបញ្ញត្តិអំណាចនីតិប្រតិបត្តិនិងអំណាចសហព័ន្ធឬអំណាចទំនាក់ទំនងអន្តរជាតិតើលោក John Locke មានប្រវត្តិយ៉ាងណាតើលោកមានស្នាដៃទស្សនវិជ្ជាដែលជះឥទ្ធិពលក្នុងប្រវត្តិសាស្ត្រដូចម្តេចខ្លះសូមអញ្ជើញទស្សនាវីដេអូដែលនឹងបរិយាយប្រវត្តិនិងស្នាដៃរបស់លោកយ៉ាងសង្ខេបដូចតទៅនេះកំណើតនិងការអប់រំក្នុងស្ថាប័នសិក្សាល្បីៗលោក John Locke កើតនៅថ្ងៃទី29ខែសីហាឆ្នាំ1632ក្នុងទីក្រុង Rington នៃស្រុក Somerset ឪពុករបស់លោកជាមេធាវីដែលបានចូលបម្រើការជានាយទាហាននៅក្នុងសង្គ្រាមស៊ីវិលអង់គ្លេសដោយឈរនៅខាងក្រមសភានិយមJohn Locke ធំធាត់ឡើងនៅក្នុងពេលដែលប្រទេសអង់គ្លេសមានបដិវត្តន៍វិទ្យាសាស្ត្រយុវជន John Locke បានបញ្ចប់ការសិក្សាថ្នាក់វិទ្យាល័យនៅសាលា Westminster ក្រោយមកទៀតនៅសាលា Christchurch និងនៅសាកលវិទ្យាល័យ Oxford ដែលជាស្ថាប័នសិក្សាដ៏ល្បីល្បាញនៅក្នុងទីក្រុងឡុងនៅពេលនោះ John Locke ចាប់យកជំនាញវិជ្ជបណ្ឌិតមានទំនាក់ទំនងជាមួយអ្នកនយោបាយដ៏មានឥទ្ធិពលមួយរូបក្រោយពីបញ្ចប់ការសិក្សាលោក John Locke បានចូលធ្វើការជាគ្រូពេទ្យផ្ទាល់ខ្លួនរបស់អ្នកនយោបាយអង់គ្លេសដ៏មានឥទ្ធិពលមួយរូបនៅពេលនោះគឺលោក Anthony Ashley Cooper គេច្រើនហៅលោក Ashley Cooper ដោយកាត់ខ្លីទៅតាមក្រុមងាររបស់លោកថា Lord Ashley ទំនាក់ទំនងរវាងលោក John Locke និង Lord Ashley គឺមិនត្រឹមក្នុងកម្រិតជាចៅហ្វាយនាយនឹងកូនចៅឬអ្នកជំងឺនឹងគ្រូពេទ្យនោះទេប៉ុន្តែគឺជាទំនាក់ទំនងមិត្តភាពយ៉ាងជិតស្និទ្ធបំផុតមិត្តភាពនេះបានអូសបន្លាយពេលរហូតដល់ទៅជិត20ឆ្នាំពោលគឺរហូតដល់ពេលដែល Lord Ashley ទទួលមរណភាពគេដឹងថាលោក John Locke ធ្លាប់ប្រើជំនាញជាគ្រូពេទ្យរបស់លោកជួយសង្គ្រោះជីវិតរបស់ Lord Ashley ពីជំងឺថ្លើមដ៏ធ្ងន់ធ្ងរក៏ប៉ុន្តែអ្វីដែលធ្វើឲ្យទំនាក់ទំនងរវាងអ្នកទាំងពីរកាន់តែស្អិតល្មួតជាងនេះទៅទៀតគឺគោលគំនិតស្រដៀងគ្នាខាងផ្នែកនយោបាយលោក John Locke បានក្លាយជាលេខារបស់ Lord Ashley Lord Ashley ជាអ្នកនៅខាងក្រមសភានិយមប៉ុន្តែក្នុងពេលជាមួយគ្នានោះលោកក៏ជាអ្នកធ្លាប់មានទំនាក់ទំនងល្អជាមួយនឹងក្រមរាជានិយមដែរនៅក្រោយពេលដែលមេដឹកនាំផ្ដាច់ការអង់គ្លេស Oliver Cromwell ទទួលមរណភាពគឺ Lord Ashley នេះហើយដែលបានដើរតួនាទីយ៉ាងសំខាន់ក្នុងការស្ដាររបបរាជានិយមហើយនាំព្រះមហាក្សត្រអង់គ្លេសឲ្យឡើងមកគ្រងរាជ្យវិញហើយដូច្នេះហើយបានជានៅក្រោមរបបរាជានិយមថ្មីនេះ Lord Ashley ត្រូវបានតែងតាំងឲ្យកាន់តំណែងខ្ពស់និងបានក្លាយទៅជាប្រធានក្រុមទីប្រឹក្សាព្រះមហាក្សត្របើនិយាយពីគំនិតនយោបាយវិញ Lord Ashley មិនចូលចិត្តរបបរាជានិយមផ្ដាច់ការដែលអង់គ្លេសមានពីមុនមកហើយក៏មិនចូលចិត្តរបបសាធារណរដ្ឋផ្ដាច់ការតាមបែបរបស់លោក Oliver Cromwell ដែលបង្កើតឡើងក្រោយការផ្ដួលរំលំរបបរាជានិយមនោះដែរ Lord Ashley ជាអ្នកគាំទ្រឲ្យមានរបបដឹកនាំតាមបែបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញដែលសភាមានតួនាទីសំខាន់ហើយសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋត្រូវបានធានាគោលគំនិតបែបនេះគឺត្រូវគ្នាទៅនឹងគោលគំនិតរបស់លោក John Locke នៅក្នុងអំឡុងពេលដែលអាជីពនយោបាយរបស់ Lord Ashley កំពុងស្ថិតក្នុងភាពរុងរឿងដំណើរជីវិតរបស់លោក John Locke ក៏ស្គាល់នូវភាពរុងរឿងទៅតាមចៅហ្វាយនាយរបស់ខ្លួនដែរហើយនៅក្នុងអំឡុងពេលនោះលោក John Locke បានចំណាយពេលជាច្រើនរបស់លោកផ្ដោតទៅលើការសិក្សាមិនត្រឹមតែទៅលើផ្នែកវិទ្យាសាស្ត្រប៉ុណ្ណោះទេប៉ុន្តែក៏ទៅលើផ្នែកវិទ្យាសាស្ត្រជាទូទៅផងដែរលោក John Locke ត្រូវបានគេជ្រើសរើសឲ្យចូលជាសមាជិករាជបណ្ឌិតសភាវិទ្យាសាស្ត្រអង់គ្លេសនៅឆ្នាំ1668នៅទីនោះលោកបានស្គាល់និងក្លាយជាមិត្តភក្តិដ៏ជិតស្និទ្ធរបស់លោក Isaac Newton ជារូបវិទូនិងគណិតវិទូជនជាតិអង់គ្លេសដ៏ល្បីល្បាញដែលបានចូលជាសមាជិករាជបណ្ឌិតសភាវិទ្យាសាស្ត្រ4ឆ្នាំក្រោយលោក John Locke នៅឆ្នាំ1679 Lord Ashley ដែលជាអ្នកកាន់គ្រឹះសាសនានិកាយប្រូតេស្តង់បានធ្វើជាមេគំនិតទាមទាររៀបចំឲ្យតាក់តែងច្បាប់មួយដើម្បីហាមឃាត់មិនឲ្យព្រះអង្គម្ចាស់ដែលកាន់និកាយកាតូលិកអាចឡើងស្នងរាជបល្ល័ង្កគម្រោងការនេះទទួលបរាជ័យហើយនៅឆ្នាំ1681 Lord Ashley ត្រូវបានគេដកតំណែងនិងបានប្រឈមមុខនឹងការចោទប្រកាន់ពីបទក្បត់ជាតិ
Lord Ashley បានរត់ភៀសខ្លួនទៅកាន់ប្រទេសហូឡង់ក្រោយមកលោកធ្លាក់ខ្លួនឈឺធ្ងន់និងទទួលមរណភាពនៅឆ្នាំ1683រត់ភៀសខ្លួនទៅកាន់ប្រទេសហូឡង់នៅឆ្នាំដដែលនោះលោក John Locke ដែលត្រូវរស់នៅក្រោមការឃ្លាំមើលជាប់ជាប្រចាំពីអាជ្ញាធរអង់គ្លេសក៏បានសម្រេចចិត្តភៀសខ្លួនទៅកាន់ប្រទេសហូឡង់ដែរនៅក្នុងអំឡុងពេលនោះហើយដែលលោក John Locke បានចំណាយពេលសរសេរនិងចេញផ្សាយសៀវភៅរបស់លោកស្ដីពីទស្សនវិជ្ជានយោបាយលោក John Locke រស់នៅនិរទេសខ្លួននៅក្នុងប្រទេសហូឡង់អស់រយៈពេល5ឆ្នាំរហូតដល់ពេលមានបដិវត្តន៍ផ្ដួលរំលំព្រះមហាក្សត្រកាតូលិកនៅអង់គ្លេសជំនួសមកវិញដោយព្រះមហាក្សត្រប្រូតេស្តង់គឺព្រះអង្គម្ចាស់ William និងព្រះអង្គម្ចាស់ក្សត្រី Mary នៅឆ្នាំ1688ទើបលោក John Locke វិលត្រឡប់មកកាន់ប្រទេសអង់គ្លេសវិញបានលោក John Locke បានចំណាយពេលប៉ុន្មានឆ្នាំចុងក្រោយដែលនៅសេសសល់ក្នុងជីវិតរបស់លោកសរសេរសៀវភៅជាច្រើនទៀតស្ដីពីទស្សនៈនយោបាយលោកបានអះអាងនៅក្នុងស្នាដៃទស្សនវិជ្ជារបស់លោកថាអ្វីដែលមានក្នុងគំនិតគឺជាអ្វីដែលមាននៅក្នុងបទពិសោធន៍ក្នុងនាមជាអ្នកទ្រឹស្ដីច្បាប់ធម្មជាតិលោក John Locke បានសិក្សាយ៉ាងយកចិត្តទុកដាក់ចំពោះស្ថានភាពមនុស្សក្នុងដំណាក់កាលដំបូងដែលរដ្ឋមិនទាន់កើតមានម្ល៉េះស្ថានភាពធម្មជាតិរបស់មនុស្សដែលលោកចាប់អារម្មណ៍ជាងគេគឺបញ្ហាសិទ្ធិសេរីភាពរបស់មនុស្សតាមទស្សនៈរបស់លោក John Locke សេរីភាពកើតឡើងពីធម្មជាតិជាកន្លែងដែលមនុស្សមានសិទ្ធិស្មើគ្នាព្រះអាទិទេពបានបង្កើតមនុស្សមកស្មើគ្នាទស្សនៈរបស់លោកបានជះឥទ្ធិពលយ៉ាងខ្លាំងទៅលើសំណេររបស់លោក Thomas Jefferson នៅក្នុងការតាក់តែងសេចក្តីប្រកាសឯករាជ្យរបស់អាមេរិកសភាពធម្មជាតិត្រូវបានគេមើលឃើញថានៅមានភាពខ្វះខាតក្នុងនោះមិនមានកំណត់ច្បាប់និងប្រកាសឲ្យប្រើប្រាស់ច្បាប់សម្រាប់ទាំងអស់គ្នាឡើយលើសពីនេះសភាពធម្មជាតិក៏ខ្វះខាតនៅអំណាចតុលាការសម្រាប់ទប់ស្កាត់ការសងសឹកគ្នាការជជែកគ្នាយកឈ្នះចាញ់តាមលក្ខណៈបុគ្គលដែលស្ដែងឡើងក្នុងរូបភាពជាកូនក្តីផងជាមេធាវីផងនិងជាចៅក្រមផងចំពោះលោក John Locke មនុស្សមិនអាចរស់នៅដោយសុខសាន្តឡើយប្រសិនបើទ្រព្យសម្បត្តិដែលគេរកបានមិនត្រូវបានការពារដោយអង្គការរៀបចំណាមួយនោះទេអង្គការរៀបចំនេះគឺជាអង្គការសន្តិភាពសង្គមឬហៅថារដ្ឋសម្រាប់លោក John Locke រដ្ឋមានតួនាទីសំខាន់តែម្យ៉ាងគត់គឺដាក់ទណ្ឌកម្មដល់អ្នករំលោភច្បាប់រដ្ឋរបស់លោក John Locke ជារដ្ឋមានព្រំដែនតែមិនមែនជារដ្ឋផ្ដាច់ការនោះឡើយលោកបានបែងចែកអំណាចរដ្ឋចេញជា3ប្រភេទគឺទី1អំណាចនីតិបញ្ញត្តិជាអំណាចមិនជាប់លាប់ពីព្រោះវាមិនចាំបាច់ធ្វើច្បាប់ជានិច្ចកាលនោះទេអំណាចនេះត្រូវកាន់កាប់ដោយសភាមួយដែលប្រជុំគ្នាតាមការកំណត់សភានេះមិនប្រតិបត្តិច្បាប់នោះទេប៉ុន្តែអំណាចនេះជាអំណាចកំពូលរបស់រដ្ឋអំណាចនេះមិនអាចស្ថិតក្នុងកណ្ដាប់ដៃរបស់បុគ្គលណាម្នាក់ឡើយទី2អំណាចនីតិប្រតិបត្តិជាអំណាចជាប់លាប់ព្រោះវាមានភារកិច្ចប្រតិបត្តិតាមច្បាប់យ៉ាងខ្ជាប់ខ្ជួនអំណាចនីតិប្រតិបត្តិនេះត្រូវកាន់កាប់ដោយស្ថាប័នផ្សេងក្រៅពីអំណាចនីតិបញ្ញត្តិព្រះមហាក្សត្រជាប្រមុខនៃអំណាចនេះប៉ុន្តែសកម្មភាពរបស់ព្រះមហាក្សត្រនិងរដ្ឋាភិបាលត្រូវតែស្ថិតនៅក្រោមអំណាចនីតិបញ្ញត្តិលោក John Locke មិនអនុញ្ញាតឲ្យព្រះមហាក្សត្រមានអន្តរាគមន៍ទៅលើការកោះហៅរបស់សភាឡើយទី3អំណាចសហព័ន្ធឬអំណាចទំនាក់ទំនងអន្តរជាតិជាអំណាចសម្រាប់ចុះសន្ធិសញ្ញានានាប្រកាសសង្គ្រាមឬសន្តិភាពអំណាចនេះកាន់កាប់ដោយអ្នកកាន់អំណាចនីតិប្រតិបត្តិលោក John Locke មិនបានបែងចែកអំណាចទី3ជាអំណាចតុលាការឡើយពីព្រោះរដ្ឋគឺជាអង្គការធានារ៉ាប់រងមុខងារប៉ូលីសនិងតុលាការដែលកាលពីមុនមុខងារទាំងនេះស្ថិតក្នុងកណ្ដាប់ដៃបុគ្គលដោយឡែកបន្ថែមពីលើការបែងចែកអំណាចនេះលោក John Locke បានដាក់ចុះនូវវិធានការពីរផ្សេងទៀតដើម្បីឲ្យរដ្ឋស្គាល់ពីមុខងាររបស់ខ្លួននៅក្នុងសង្គមវិធានការទាំងនោះគឺ 1. ត្រូវបែងចែកសាសនាឲ្យដាច់ពីរដ្ឋពលគឺត្រូវបែងចែកអំណាចសាសនាឲ្យដាច់ពីអំណាចរដ្ឋ 2. ត្រូវរក្សាសិទ្ធិតស៊ូចំពោះការគៀបសង្កត់លោកបាននិយាយថាការបះបោរមានសារៈសំខាន់ណាស់ប្រសិនបើរដ្ឋមិនបានបំពេញករណីកិច្ចរបស់ខ្លួននោះទេក្រៅពីការបែងចែកអំណាចរដ្ឋលោក John Locke បានចូលរួមយ៉ាងសកម្មនៅក្នុងការរៀបចំតាក់តែងច្បាប់ធម្មនុញ្ញអង់គ្លេសដែលគេហៅថា Bill of Rights នៅក្នុងឆ្នាំ1689ដោយនៅក្នុងនោះមានចែងដាក់កម្រិតអំណាចរបស់ព្រះមហាក្សត្រកំណត់អំពីសិទ្ធិអំណាចរបស់សភាព្រមទាំងអំពីសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋ Bill of Rights នេះហើយដែលត្រូវបានគេកំណត់ថាជាចំណុចចាប់ផ្ដើមនៃរបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញនៅប្រទេសអង់គ្លេសនិងដែលក្លាយជាគំរូសម្រាប់ប្រទេសជាច្រើនផ្សេងទៀតរហូតមកទល់នឹងពេលបច្ចុប្បន្នបន្សល់ទុកស្នាដៃជាច្រើនទៀតលោក John Locke បានសរសេរសៀវភៅជាច្រើនមុនពេលលោកទទួលមរណភាព
នៅថ្ងៃទី28 ខែតុលាឆ្នាំ1704 ស្នាដៃទាំងនោះទាក់ទងទៅនឹងការកែទម្រង់អប់រំសេរីភាពសារព័ត៌មាននិងភាពអត់ឱនសាសនាស្នាដៃរបស់លោកដែលមានឥទ្ធិពលលើវិស័យនយោបាយគឺសន្ធិសញ្ញាចំនួន2របស់រដ្ឋាភិបាលឬ Two Treaties of the Government ចងក្រងឡើងក្នុងឆ្នាំ1689 និងអត្ថបទទាក់ទងនឹងការយល់ដឹងរបស់មនុស្សឬ NSA Concerning Human Understanding លោកបានចំណាយពេលរៀបរៀងស្នាដៃទស្សនវិជ្ជាចុងក្រោយនេះអស់រយៈពេលជិត20ឆ្នាំក្រោយមរណភាពរបស់លោកទស្សនវិជ្ជានយោបាយរបស់លោកបានជះឥទ្ធិពលយ៉ាងខ្លាំងទៅដល់បដិវត្តន៍ដ៏សំខាន់ចំនួន2នៅក្នុងប្រវត្តិសាស្ត្រគឺបដិវត្តន៍ទាមទារឯករាជ្យនៅសហរដ្ឋអាមេរិកក្នុងឆ្នាំ1776និងបដិវត្តន៍ផ្ដួលរំលំរបបរាជានិយមនៅបារាំងក្នុងឆ្នាំ1789